ពេលនេះបងធំរបស់ Tesla បានមកដល់ហើយគឺ Tesla T65 ដែលវាមកជាមួយនឹងអេក្រង់រហូតដល់13.4អ៊ីងធំមែនតើហើយវារត់ជាមួយនឹង Android 15ហើយ refresh rate រហូតដល់ 120 Hz អញ្ចឹងគឺ smooth ល្អមែនតើឯថ្មវិញ8000 mAh ប៉ុណ្ណេះគឺល្មមស័ក្តិសមហើយសម្រាប់ការដែលយើងប្រើប្រាស់ការងារមួយថ្ងៃហើយវាអាចប្រើប្រាស់ជាមួយនឹងកម្មវិធីដូចកុំព្យូទ័រអញ្ចឹងគឺកម្មវិធីការងាររដ្ឋបាលដូចជា Word, Excel, PowerPoint និងកម្មវិធីផ្សេងៗទៀតនិយាយទៅគឺដូចកុំព្យូទ័រអញ្ចឹងយើងអាចជំនួសបានហើយចំពោះកាមេរ៉ាវិញគឺ13 megapixel កាមេរ៉ាក្រោយកាមេរ៉ាមុខ5 megapixel សម្រាប់យើងធ្វើវីដេអូ call ឬក៏យើងធ្វើជា webcam សម្រាប់ការប្រជុំអីផ្សេងៗបានហើយយើងអាចទទួលបានអារម្មណ៍ជាមួយនឹងការស្ដាប់តន្ត្រីដោយ speaker របស់វាដែលមានពីរគ្រាប់លឺងំល្អមែនទែននៅក្នុងនេះហើយក៏មានមកជាមួយនឹងរបស់នៅក្នុងប្រអប់ full box set ផងដែរគេមិនធ្វើឲ្យយើងពិបាកក្នុងការរកទិញក្រៅឡើយហើយអ្វីដែលសំខាន់ទៀតនោះមានទាំង Bluetooth, Wi-Fi ដែលមានល្បឿនលឿនហើយការកាត់តវីដេអូក៏យើងអាចធ្វើបានដែរស័ក្តិសមជាមួយនឹងអ្នកធ្វើការច្រើនហើយចំពោះការកំសាន្តវិញក៏មិនអន់ដែរយើងអាចបើកកម្មវិធី2 3ឆ្លាស់គ្នាបានទោះបីបើកច្រើនជាងនេះក៏មិនមានបញ្ហាដែរព្រោះការអូសបញ្ជាគឺ smooth ល្អហើយយើងអាចប្រើប្រាស់សម្រាប់បំពេញកិច្ចការងាររបស់យើងបានពេញមួយថ្ងៃផងដែរ CPU octa core ហើយ RAM វិញរហូតដល់ 20 GB storage 128 GB យើងអាចផ្ទុកឯកសារបានហើយយើងអាចធ្វើការបានដោយរលូនព្រោះវាមាន RAM ធំអេក្រង់ក៏ធំដែរអញ្ចឹងហើយបើសិនជាលោកអ្នកមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់សារិកាកម្ពុជាឬក៏មកតេស្តផ្ទាល់ដល់ហាងក៏បានដែរយើងស្វាគមន៍ជានិច្ចហើយនេះជាព័ត៌មានដែលខ្ញុំមាននៅថ្ងៃនេះសូមអរគុណសូមជម្រាបលា។